បាទខ្ញុំចាំ viewer ពីនេះ16 16 35 52 197 158 267 267 បាទជាបឋមបាទគឺសូមស្វាគមន៍មកកាន់កម្មវិធីបាទសំណេះសំណាលពីបាទតតបាទដែលបាទទីនេះមានវត្តមានលោកគ្រូបាទភិសពត្រាលោកគ្រូបង្គោលវិលិកនិងកលាករយើងបាទដូចជាធាសិលានិងភេងបាទដែរយើងបាទនឹងនិយាយពីចំណុចមួយចំនួនបាទតកតងនឹងការប្រកួតដែលបានកាត់ឡើងកន្លងមកបាទនឹងការប្រកួតដែលនឹងកាត់ជិតចូលមកដល់បាទនេះពេលខាងមុខនេះអញ្ចឹងបាទសូមអនុញ្ញាតបាទបកគលនីតិនេះជូនលោកគ្រូភិសពត្រាបាទដើម្បីបាទថ្លែងពីបាទបាទដែលជាធម្មជំរាបសួរដល់បងប្អូនទាំងអស់គ្នាហើយនេះគឺជាការជាកម្មវិធីសំណេះសំណាលហើយយើងនឹងចែករំលែកអំពីការរៀបចំខ្លួនហើយការរំលឹកអំពីការប្រកួតចុងក្រោយរបស់យើងសម្រាប់ក្រុមហុងហើយនឹងការត្រៀមខ្លួនទៅការប្រកួតស៊ីហ្គេមហើយនឹងពាក់ព័ន្ធចំណុចសំខាន់សំខាន់មួយចំនួនដូចជាហេតុផលនៃការជ្រើសរើសសម្រាប់ចិត្តកីឡាករ20នាក់ដើម្បីទៅធ្វើការប្រកួតអញ្ចឹងជាបឋមគឺខ្ញុំសូមអនុញ្ញាតឲ្យខាងគ្រូឬជាកីឡាករទាំង3នាក់គាត់មានចំណាប់អារម្មណ៍ផងដែរតាមមុននេះចាប់ផ្ដើមទៅជំនួយឆ្លើយសួរអូខេគឺ yes you said something first feeling the last game okay so regarding the last game obviously you know the result that we wantedគេក៏សូមរំលឹកអំពីទៅការប្រកួតចុងក្រោយរបស់យើងមួយជុំធំអញ្ចឹងវាជាលទ្ធផលដែលយើងមិនចង់បានព្រោះ it's a very important what the team did after we were left with 10 men ប៉ុន្តែចំណុចដែលយើងមើលឃើញគឺវាកើតឡើងនៅពេលដែលយើងបាត់បង់កីឡាករម្នាក់ we can take a lot of positive things from the gameអញ្ចឹងគឺធ្វើយើងមានជារូបមកមុនបាត់ហ្នឹងគឺយើងមានចំណុចល្អល្អជាច្រើនប៉ុន្តែដល់ពេលយើងបាត់បង់ទៅយើងមានចំណុចដែល error ច្រើនចំនួន before the red card we had a above a 70% possession of the game of the ball អ្វីដែលលើកឡើងមុននេះគឺមុននឹងយើងបាត់បង់កីឡាករម្នាក់យើងធ្វើបានទៅតាមផែនការដែលយើងចង់លេងគឺ 70% នៃការគ្រប់គ្រងបាល់And after that, we dropped a little bit, but we still kept trying to attack and control the ball. Hey, khỏi mất cái dương những plek ในการควบคุมมันតិចតែយ៉ាងណាក៏ដោយយើងមានសតិច្រើនដែលគួរកត់សម្គាល់ក្នុងការរក្សាបាល់ហើយនឹងបង្កើតឱកាសប្រយុទ្ធ So the next step for this team is trying to find the ways to be dangerous when we have the ball. ចំណុចរបស់ក្រុមគឺយើងត្រូវតែថែមនៅពេលនេះគឺការគ្រប់គ្រងបាល់បានហើយអញ្ចឹងយើងត្រូវបង្កើតការគ្រោះថ្នាក់បង្កើតការប្រយុទ្ធឲ្យកាន់តែខ្លាំងទៅទៀតដើម្បីដាក់បន្ទុកទៅដល់គូប្រកួតហើយនឹងព្យាយាមរកគ្រាប់បាល់
នេះជាចំណុចដែលសំខាន់ដែលយើងត្រូវបន្ថែម So we're entering another phase of our idea we're another step ហើយយើងត្រូវគិតនៅដំណាក់កាលបន្ទាប់ And hopefully in the next not only in the SEA Games but in the next year we'll continue on growth and not on on the results យើងនឹងធ្វើបានល្អនៅការប្រកួតបន្ទាប់តែអត់អត់និយាយអំពី SEA Games ទេគឺមានន័យថាយើងនឹងព្យាយាមធ្វើឲ្យបានល្អកាន់តែខ្លាំងនៅការប្រកួតក្រោយៗនៃឆ្នាំថ្មីខាងមុខ And we've been saying this regardless of the result so when we did well against Pakistan when we did well against Hong Kong against Bahrain we still continue to say the same thing we're not it's not about the result ចំណុចដែលចង់បានគឺមានន័យថាយើងព្យាយាមធ្វើឲ្យបានល្អសពេលការប្រកួតហើយយើងមើលសមិទ្ធផលដែលទោះបីជាមិនលឹះលុបទេប៉ុន្តែយើងអាចធ្វើបានដូចជាការប្រកួតជំនួសជាមួយប៉ាគីស្ថានការលទ្ធផលស្មើជើងទី1មកហុងកុងហើយលេងយើងចាញ់ក្រុមខ្លាំងបារាយ 1-0 ហើយយើងមើលឃើញកម្រិតនៃការលេងអញ្ចឹងក៏ដំណាក់កាលនេះយើងអត់ទាន់អាចរំពឹងខ្ពស់ទៅលើលទ្ធផលទេប៉ុន្តែចង់បាននៅភាពរីកចម្រើនរបស់ក្រុមរបស់កីឡាករ I said that I think we keep going like this and improving I think the results will come ចឹងនៅពេលណាដែលយើងអភិវឌ្ឍក្រុមឲ្យមានភាពប្រសើរឡើងឲ្យមានចំណុចរីកចម្រើនកាន់តែខ្លាំងនោះលទ្ធផលនឹងមកតាមក្រោយ Yeah that's what I was asking Regarding the SEA Games នេះគឺចំណុចចុងក្រោយហើយឥឡូវបន្តទៅការរៀបចំខ្លួនសម្រាប់ SEA Games We got some company today ចឹងយើងមានអ្នកមកជាមួយយើងសំខាន់3នាក់ And obviously for the SEA Games we hope to do the best that we can and make the people of Cambodia proud យើងរំពឹងថាសម្រាប់ SEA Games នេះគឺមានការបង្កើតនៅសមិទ្ធផលច្រើនហើយដើម្បីជំរុញដំណាក់ភាពរបស់ប្រជាជនយើងទាំងអស់គ្នា and improve the performance of last SEA Games ហើយអភិវឌ្ឍសមត្ថភាពក្រុមឲ្យកាន់តែខ្លាំងហើយជាប់ទៅតាមបើសិនយើងមានលទ្ធផលល្អមានន័យថាក្រុមហ្នឹងគឺមានការឈានឡើងសម្រាប់ការប្រកួត SEA Games នេះ I know they worked really hard throughout the year. All the players are here. ហើយក្នុងកំឡុងមួយឆ្នាំនេះគឺកីឡាករដែលតែងតែជាប់គឺធ្វើការងារខ្លាំងមែនទែនជាមួយនឹងក្រុម And they grown tremendously. So that ការប្រឹងប្រែងរបស់ពួកគាត់គឺឃើញថាមានការរីកចម្រើនពិតប្រាកដ We're confident in what they can do. ចឹងយើងជឿជាក់ទៅលើសមត្ថភាពរបស់កីឡាករយើងថាពួកគាត់អាចធ្វើបានYou guys want to share anything, if you guys want to share your feelings. Okay, ឥឡូវកុំឲ្យពិបាកសួរអញ្ចឹងសម្រាប់ SEA Games នៅខិតជុំម្ដងនេះតាកីឡាករយើងមកដូចជាធាសិលានេះក៏ពេញនឹងគិតថាការត្រៀមខ្លួនរបស់យើងមិនដែរបាទសម្រាប់ការធាស៊ីហ្គេមយើងនេះគឺមកយើងបានត្រៀមបានយកពេលទៅស៊ីយូរដែរហើយគឺយើងចង់ហាត់ធំធំតូចតូចចឹងឥឡូវគឺយើងបានស្គាល់ចិត្តគ្នាហើយសម្រាប់ការធាស៊ីហ្គេមនោះគឺយើងត្រូវលេងឲ្យអូសម្រាប់ទៅជាយើងយ៉ាងណាបាទស្នេហ៍នោះយ៉ាងគាត់ទៅស៊ីហ្គេមពីទីក្រុងនេះការត្រៀមខ្លួនបែបខ្ញុំរបស់ខ្ញុំគឺបើរៀបចំបានខ្លួនរៀបចំបានល្អសម្បូរដោយសារតែពួកយើងបាននៅមួយគ្នាហាត់មួយគ្នារយៈពេលដែលយើងនៅមួយគ្នាបានយូរអញ្ចឹងយើងអាចស្វែងយល់ចិត្តគ្នាបានច្រើនហើយ
spend ខ្ញុំទាំងអស់គ្នានឹងសំខាន់ delay ដល់ ship ទៅដល់យកលទ្ធផលល្អជួយជិតហើយបើសិនជាបងក៏បាននិយាយនឹងពួកយើងត្រៀមខ្លួនបានល្អហើយក្នុងការទៅប្រកួតស៊ីហ្គេមពួកយើងបច្ចុប្បន្នធ្វើការបានល្អហើយក្នុងការប្រកួតស៊ីហ្គេមយកចិត្តដាក់សំខាន់ណាស់ល្អវិក្កយបត្រសំខាន់នេះគឺយើងដាក់ចូលដាក់លុយហើយយើងទៅអត់មានដើរទៅមកអត់មានដើម្បីការប្រកួតស៊ីហ្គេមនៅថ្ងៃខាងមុខហើយពួកយើងនឹងខំប្រឹងតែលេងអស់ពីសមត្ថភាពដើម្បីប្រទេសកម្ពុជាback to the question regarding to the SEA Games, Felix. but then, I will say it in our own language first, and then I will ask in English, yes. Chẳng tiện tông nâng ca bà rực cả là có xa mẹp SEA Games phong đá. Cứ bà miên mà tệ chỉ trao mà vì bóng bồn dưỡng xua tiện tông nâng bà chăn vô tần ca. សម្រាប់កលាករលើសអាយុ2នាក់បាទអញ្ចឹងបើដូចតែបងប្អូនបាទដូចតែយើងបានដឹងបាទគឺកលាករដែលលើសអាយុ2នាក់មានសភេងនិងប៊ុនហៀងបាទអញ្ចឹងសម្រាប់ការជ្រើសរើសកលាករលើសអាយុ2នាក់នេះដែរសម្រាប់វឌ្ឍនាការតើលោកគ្រូមានបានគិតអំពីវឌ្ឍនាការដែរអត់បាទ Okay. The question for you was could you explain about the way you selected and the way you decide, but especially the focus and the point about Watanaka. Did you thinking about him that he can be national team, he can select or call up for the national team, and also about the overage player like him and here? Hold on, I want to add in English. So about the selection for SEA Games squad, why some U22 player are not selected in final and in the final squad, and why other are selected instead? Okay. Yes, and for Watanaka, have you like considered like choosing him before? And yes, because now the overage player, the two overage player that were selected were Sopain and Bunhin. Okay, so that's a long question. I'll try to answer in steps. So we made a short list of players overage to choose. But first I'll take you to the selection process. So we have this very unusual tournament because we have a game on the 25th, a game on the 27th, then 3 days off, and we have a game, 1 day off and a game. តែជាដំបូងចង់បញ្ជាក់អំពីស្ថានភាពខ្លះនៃការប្រកួតនេះប៉ុន្តែយើងត្រឡប់ទៅ OVA player វិញមានន័យថាយើងក៏មានជម្រើសដែរយើងធ្វើជា list ដ៏ខ្លីសម្រាប់កីឡាករ4ទៅ5នាក់ដែលត្រូវត្រៀមដាក់បញ្ចូលចុះឈ្មោះដំបូងហ្នឹងអញ្ចឹងក្រោយមកយើងក៏សម្រេចជ្រើសរើស2នាក់បាទអញ្ចឹងមិនមែនមានន័យថាយើងគិតតែ2នាក់តាមពីដំបូងហើយយើងមានកលាករ short list សម្រាប់បញ្ជីខ្លីសម្រាប់ over age ហ្នឹងយើងបានត្រៀមដើម្បីធ្វើការ select ប្រជែងគ្នាដូចគ្នាហើយសម្រាប់ព្រឹត្តិការណ៍ SEA Games នេះគឺរឿងនិយាយរួមទៅវាជាភាពស្មុគស្មាញមួយត្រង់ថាពាក់ព័ន្ធនឹងការប្រើប្រាស់កម្លាំងបាទប្រើប្រាស់កម្លាំងកាយសម្បទាឬសារការប្រកួតលេងមួយថ្ងៃសម្រាប់មួយថ្ងៃហើយលេងមួយថ្ងៃ
ហើយត្រូវសម្រាប់ដល់3ថ្ងៃហើយបានប្រកួតមួយហើយបានសម្រាប់សម្រាប់មួយថ្ងៃលេងមួយថ្ងៃទៀតអញ្ចឹងពេលវេលាដែលយើងត្រូវគិតថា recovery training ហ្នឹងវាស្មុគស្មាញអញ្ចឹងយើងត្រូវការរំពឹងខ្ពស់ទៅលើកីឡាករដែលមានកាយសម្បទាហើយនឹងកម្លាំងហើយនិយាយពីកម្លាំងហ្នឹងវាមានច្រើនណាស់នៅក្នុងហ្នឹង I detail about the physical not only body like hardware like endurance agility អញ្ចឹងEverything we have to go through. Yeah. Also, the regular body yeah. of an athlete needs 48 to 72 hours to recover from. So this makes the tournament very special in those considerations. ចឹងវាសំខាន់ដែរសម្រាប់ការប្រកួតប្រជែងក្នុងបាល់ទាត់យើងត្រូវគិតទៅលើអំពីកត្តាសុខភាពកីឡាករហើយធូរណាមេនេះយើងមិននិយាយគាត់ថាយើងត្រូវតែប្រឈមមុខហើយពីព្រោះសម្រាប់អ្នកលេងកីឡាត្រូវការសម្រាប់រយៈពេលបើឲ្យមែនតើយើងនិយាយថាស្តង់ដា48ម៉ោងតែបើបាន70ម៉ោងឬក៏120ម៉ោងគឺជារឿងមួយដែលពួកគាត់មិនថាធានានៅសុខភាពគាត់បានល្អ So we thought about different scenarios ទាំងនិយាយនេះគឺនិយាយអំពីក្នុងស្ថានភាពពេលនេះហ៎ And just many other players that are here can play in many different positions ហើយចំណុចមួយដែលសំខាន់គាត់រើសកីឡាករនេះគឺពួកគាត់ទាំងអស់នេះមានលក្ខណៈពិសេសអាចលេងបានមួយទី2ទីតាំងទៅ3ទីតាំង Every one of them gives us something ហើយការបង្ហាញគឺការពួកគាត់កីឡាករគាត់បានបង្ហាញអ្វីដែលពិសេសមួយ For specific situations facing specific opponents អញ្ចឹងសម្រាប់ទីតាំងដែលពិតប្រាកដហើយគាត់អាចនឹងទៅលេងទីតាំងមួយទៀតលើកីឡាករគូប្រកួតរបស់យើងអញ្ចឹងពីរចំណុចនេះសំខាន់ That's one of the reasons នេះជា hype pop And we've been working with this group ever since we started. And the young players we started in February as well. Actually, the last game, like in Suzuki Cup, we already started with many of the young players. ចឹងយើងមើលតតាំងពីព្រឹត្តិការណ៍ Suzuki Cup រហូតមកអូយ 23 AC ដែលលេងតាមឆ្នាំហ្នឹងគឺការជ្រើសរើសពីនេះក៏ផ្សារភ្ជាប់អ្នកដែលបានបង្ហាញនៅសមត្ថភាពនៃការលេងឆ្លងកាត់ការបង្ហាត់ជាមួយគ្នាកន្លងមកហើយដែរ They've grown a lot យើងយើងអាចនិយាយបានថាអ្នកដែលសម្រាប់ចុងក្រោយនេះគឺជាអ្នកដែលអភិវឌ្ឍខ្លាំង Give him extra work to do after training and we gave him so diets to follow Okay ក្នុងអំឡុងពេលនេះទោះបីមានភារកិច្ចពីរយើងទៅអង្គមជួបធំបណ្ដោយប៉ុន្តែកីឡាករដែលនៅគឺត្រូវធ្វើការហាត់យ៉ាងជាប់ជួនហើយប្រឹងប្រែងខ្លាំងមែនទែនយើងបានដាក់លំហាត់ extra training ឲ្យពួកគាត់ឲ្យពួកគាត់ធ្វើយ៉ាងអស់ពីសមត្ថភាពហើយហាត់មួយខ្ញុំទៀតហើយមួយទៀតគឺយើងបានដាក់លំហែនការនៃការហូបចុកបាទចំណីអាហារតើតើចំណីអាហារបែបណាដែលសំខាន់សម្រាប់កីឡាករអញ្ចឹងយើងបានបញ្យលណែនាំឲ្យពួកគាត់ធ្វើតាមនៅផែនការនៃការហូបចុកទាំងអស់នោះ To show the desire and the hunger ចឹងអាចំណុចអស់នេះហើយពួកគាត់មាននៅពេលដែលពួកគាត់មានចំណុចដែលគាត់ទទួលបានពីយើងហើយគាត់ក៏បង្ហាញមកវិញអំពីគឺថាមហិច្ឆតាឬការស្រេកឃ្លានរបស់គាត់ដើម្បីប្រជែងយកតំណែង20នាក់ So that's how we chose it. Regarding Padanaga he was in the shortlist of consideration and like I always say we always consider him however as many of you saw the last game and the last few games he's not 100% physically he's been playing with an injury for a very long time trying to help his team and he does as much as he can to help his team even though he's injured
គេឥឡូវគាត់ត្រឡប់មកឆ្លើយតបជាមួយនឹងហេតុផលដែលគាត់មានវឌ្ឍនាការវិញគឺការពិតណាស់វឌ្ឍនាការបើនិយាយបង្ហាញឈ្មោះមិនថាយើងទៅនិយាយទេគឺនៅក្នុង short list របស់ SEA Games ដែរតែនៅក្នុងចំណោមភេនៅក្នុងចំណោមហៀងមានកីឡាករ5នាក់ទៀតដែលនៅក្នុង short list ដើម្បីបញ្ជាក់ over 8ចូលរួមជាមួយនឹងក្រុម OPPP ហើយយើងបានឃើញអ្នកអរគ្នាឯការប្រកួតចុងក្រោយគាត់ពិតជាអនុវត្តនាការនៅពេលដែលវត្តនាការគាត់លេងទាំងរបបមានន័យថាឃើញវត្តនាការប្រឹងប្រែងមែនទែនហើយព្យាយាមចង់ជួយក្រុមប៉ុន្តែហេតុផលរបស់គឺมันអាចគ្រប់គ្រាន់សម្រាប់ការជួយក្រុមនេះគឺជាចំណុចមួយដែលយើងគោរពការលេងពេញចិត្តការលេងប្រឹងប្រែងរបស់វត្តនាការប៉ុន្តែចំណុចដែលគាត់អត់អាចទទួលបានគឺពាក់ព័ន្ធនឹងបញ្ហារបស់ So hopefully he recovers well and គាត់សង្ឃឹមថាវត្តនាការនឹងឆាប់ជាHe gets in good shape, and next year we can seriously consider him for. I got a good through team one, got a clang team one, and then for a crew, mean can't match it. Good thing. But yes, he was in the short list. But I got a budget that may not get recorded. Got a little no money. Jump cross and have a lack of over eight from Burnett. So, do you think the fan and supporter will? Or might we see him in 2020? Yeah, I mean, it depends on him. It depends on his body. It depends how badly he works to be on the team. All these players that you see here have worked their hardest to be wearing these jerseys. វត្តនាការអាចនឹងមានវត្តមានអាចថានឹងមានវត្តមានវត្តនាការសម្រាប់ឆ្នាំថ្មីប្រកួតសម្រាប់ជាមួយជាតិកម្ពុជាយើងក្នុងដីឆ្នាំនេះគឺអស់ហើយបាទក្រៅដីគឺយើងនៅសល់ស៊ីហ្គេមទៀតអញ្ចឹងសម្រាប់ឆ្នាំ2020តើយើងអាចនឹងឃើញបាទវត្តមានរបស់វត្តនាការអញ្ចឹងមកដល់គ្រូជួយបកប្រែបាទអញ្ចឹងដូចគាត់បញ្ជាក់ពីមុនអញ្ចឹងថាត្រូវការសុខភាព 100% បញ្ហារបួសក៏ 100%ហើយនឹងការអភិវឌ្ឍខ្លួនភាពមុតស្រួយបាទភាពមុតស្រួយអញ្ចឹងឬក៏ព្រៀបធៀបមកកីឡាករដែលប្រឹងប្រែងវឹកហាត់នេះគឺបង្ហាញគ្រូអស់ហើយបង្ហាញគ្រូអស់ហើយមិនមែនថាយើងមកយើងហាត់ដល់មិនចេះចុះទុកដាក់ហើយស្រាប់តែគិតថាគ្រូនឹងឆ្លាញ់អានេះថ្ងៃណានោះយកគឺមិនមែនអញ្ចឹងទេបាទអញ្ចឹងសម្រាប់សំណួរទី2គឺដូចជាបាទលោកគ្រូគាត់បាន answer ក្បោះក្បាយហើយបាទបាទគាត់បានឆ្លើយបោះបាយគាត់ answer so I think for the question regarding to the player selection yes and our ex player will have already like well answer the questions already so I think we should move to the next questions បាទអញ្ចឹងសំណួរបន្ទាប់អញ្ចឹងដូចបងប្អូនបានឃើញហើយសម្រាប់ SEA Games គឺយើងនៅក្នុង pool A បាទនៅក្នុងនោះគឺមានហ្វីលីពីនដែលគាត់ជាម្ចាស់ផ្ទះផ្ទាល់ទីម័របាទទីម័រដែលទីម័រក៏ធ្លាប់យកឈ្នះយើងដែរការពីប្រកួត King Cup របស់ប្រទេសប៊្រុណេបាទថ្មីថ្មីនេះដែរហើយនឹងមីយ៉ាន់ម៉ាបាទមីយ៉ាន់ម៉ានៅមួយចុងក្រោយទៀតគឺម៉ាឡេស៊ីបាទអញ្ចឹងបងប្អូនអ្នកតាមដានបាទតោះបងប្អូនដឹងថាយើងនៅក្នុងក្រុមនឹងជាមួយអ្នកគេខ្លះអញ្ចឹងសម្រាប់ក្រុមនេះតាលោកគ្រូគាត់យល់យ៉ាងម៉េចដែរចំពោះប្រទេសទាំងអស់នោះសូមលោកគ្រូជួយ
assess ប្រទេសមួយមួយហ្នឹងតាមប្រព័ន្ធខ្ញុំសួរគាត់ជាភាសាអង់គ្លេស Okay, Felix, so... About the... Wait, I think I understood. So, an assessment about every team that we play. Yeah, so in the Philippines, Timor, Myanmar, and Malaysia. Yeah. I'll make it short so they don't get sleepy. they will have a chance to say something, so they won't be sleepy. But Jay Clay is that... You know, I need to have 7 hours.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 Obviously, we've been following the teams, and every team presents a different challenge. But I'll be very brief on my description. The Philippines, they have, six or seven players playing outside of the Philippines. They are the home team, so they have that. That's a big advantage in this type of tournaments. And the first game against them is going to be very hard because it's the opening. So many things against us. The second game against Timor, we face Timor in the senior team. But I think the coach is bored. I am over there, but I don't want but.គាត់លើកឡើងចំណុចខ្លីៗពាក់ព័ន្ធហ្វីលីពីនស្ថានភាពទូទៅគាត់លើកតែចំណុចថាហ្វីលីពីនគឺមានកីឡាករមួយចំនួន6ដល់7នាក់ដែលលេងនៅក្រៅប្រទេសហើយយើងមើលឃើញថាជាការប្រកួតក្នុងទឹកដីហ្វីលីពីនទៀតអញ្ចឹងការប្រកួតបើកឆាករបស់យើងជាមួយនឹងម្ចាស់ផ្ទះហ្នឹងមើលទៅដូចជាការប្រកួតដែលប្រកបក្រក្រេងហើយជាការប្រកួតដែលលំបាកបាទលំបាកការប្រកួតប្រជែងខ្លាំងហើយសម្រាប់ទីមួយ let's say We played them before in the senior team, and we got a chance to see them here when in February. And obviously, they have because of their background, they have the Portuguese and the like Latin style of play, which is unpredictable. So it faces a different challenge. JPT Morwin.តែយើងក៏ធ្លាប់មានបកស្រាយក្នុងការជួបដែរហើយទីមួយគឺជាក្រុមបើនិយាយពីសញ្ជាតិវិញគឺគាត់ដូចជាមិនជាមួយខាងឡាទីនខាងប៉ូទុយហ្គាល់អីចឹងអញ្ចឹងវាមានចំណុចដែលយើងពិបាកក្នុងការរំពឹងទុកដោយសារតែស្ទាយការប្រើប្រាស់នៅស្ទាយការលេងតែមានការបត់បែនទៅតាមផងដែរ And then Myanmar is a team that they try to play good soccer they've been preparing really well they have a goodAll the teams have great coaches, and they've been working hard. I know they've gone on preparation tournaments. And then finally, I'll finish. Malaysia is probably one of the strongest teams, if not the strongest team in the region. We saw it here in the under-19s. We've seen it constantly throughout the different categories. So,That will be our final game, and obviously, it has a lot of variables, a lot of different things, because it depends about how the first three games go. It depends how our players are feeling. It depends what situation we are in. But that will be a great match. Co ban dễ ông phi krom Myanmar, giữa Myanmar thì có chắc tụt thay thì krom mới được làm krom pool này hay.การเรียนจอมบอกเกี่ยวกับเพื่อบ้านอ๋อไอจิ๋มแซ่ครูอ่ะค่ะ
គុណភាពនៃការដឹកនាំរបស់គ្រូក៏គិតថាអាចជាការប្រកួតប្រជែងមួយខ្ពស់ហើយសម្រាប់ម៉ាឡេស៊ីវិញយើងដឹងហើយយើងក៏បានឃើញការប្រកួតរបស់គេមិនថាកម្រិតអាយុ19ឆ្នាំទេគឺតែមានការប្រកួតប្រជែងខ្ពស់ហើយចាត់ទុកថាជាក្រុមដែលខ្លាំងមួយនៅក្នុងចំណោមក្រុមខ្លាំងនៅតំបន់អាស៊ីអាគ្នេយ៍នេះដែរហើយនេះជាចំណុចដែលយើងត្រូវគិតថាត្រូវរៀបចំសម្រាប់ជួបគូប្រកួតទាំងអស់That's pretty much it. That's it? I think we have one last question. Okay. Oh, we have a couple more questions. I'm sorry. We pick up this question from most of the comments that we got there. So we want to answer all of their like, Yep. No, not all, maybe most. Is it for the players? About the preparations. How well the preparation are the player and what are some of the things that don't go so well for us so far this year? Like some player didn't like get a chance to play in our leagues. And so yeah, there's many things that have gone well. For example, players like Chantia got to play a lot, and there's always been a big growth between February and now, just because of playing experience and just understanding his situations on the game and gaining more confidence and growing up. Also, Seda as well has grown a lot, adapting to the type of soccer that we want to play. JMP là có đại minh này khá cho nhận làm cho thì chỉ hai phần. Chẳng còn lớn JMP là có đại ai thần to minh chứ muốn. Cứ đi chỉ chán thì chẳng còn mình bỏ đi sau lê có xong cắt cả một cuộc tăng bị khai pi mau có bạn đi lịch ở trường một cuộc. Ấy đi cứ chỉ cái đi chậm ra bỏ là có để sao có bạn lên hay là bạn bỏ đi sau. សិលាគាត់ចឹងដែរមានការក្នុងការបង្ហាញហើយរបៀបនៃការលេងរបស់គាត់គឺជាចំណុចដែលគ្រូគាត់ចង់បាន Yeah and sometimes for young players they don't get playing chances on their team and that's something that we have to work on as a federation to give the youth as much opportunity as possible to develop because at this age at the age they are now under 23The most important thing is being on the field and learning through the mistakes. ហើយក៏មានចំណុចដែលយើងគិតដែរសម្រាប់កីឡាករដែលក្មេងៗហើយមានទេពកោសល្យល្អមានបច្ចេកទេសល្អសមត្ថភាពប៉ុន្តែគាត់ថាការប្រកួតប្រជែងនៅក្នុងលីកក្នុងក្លឹបអត់ស្ូវមានឱកាសបានលេងអញ្ចឹងក៏ជាចំណុចមួយដែលយើងគួរតែគិតថាតើធ្វើអ្វីរកដំណោះស្រាយអ្វីដើម្បីផ្តល់ឱកាសឲ្យពួកគាត់បានបង្ហាញនូវសមត្ថភាពទាំងនោះពីព្រោះក្មេងៗគឺត្រូវការចំណុចនៃការប្រកួតនេះឯងដើម្បីឲ្យមានការអភិវឌ្ឍខ្លួនពូកអូខេ So yeah there's a one last question and we give a chance like to the comment to ask like as the players question so okay yeah. and so yeah did have you set any like target for our player to achieve during this season like target yeah anything, ball possession or whatever
Yes, we have different targets. I think I'll speak about it after the tournament is done, and I'll explain how we've been measuring the growth, because it's not, so if we don't base it on the result, what do we base it on? And I will explain the numbers that we try to see. Okay, so now the band look like the coach cut through from not ha cụ đại của dương đời xa được là con ấy cụ đại của dương là từ đó ở Việt Nam chẳng con nằm bó trái và thằng Trump nó bị dương cho cả một cô bị vua con miên hai ca nó không trốn mà thằng ở là con nó liên bạc ná hay dốt ban sẽ tệ của nó môi bạc nà hay dương nâng ai thuê cả vô sông thả ta ta là có miên ca đi chụp ra nó không ở tournament. So the target is to play our soccer, do not speculate. Speculate means like guess. Yeah. Like do not guess, just sometimes know what we want and go for it. Don't let the other team make the rule. We make the soccer that we want. Okay, anang rui cho nhận ha. Cô đã cứ dương liên bao. Tại ta mà quay lại dương liên. Tại ta quay lại dương liên chọn. Tại dương liên. Tại dương mình miền miền ca prai pro chủ môi nên cù cù bao dương thì. Take the ball away. Cô ca được phan ca này ca lên một chút nữa đôi chi dương thời ca cả đám ba đi kia bán and be dangerous when we have it hay nâng bậc cao ở các lúc nãy nó bị để dương miền ca hút cơ bạc and obviously we go with the highest expectation with the highest hope hay toàn một tiết dương miền ca hút bằng khu So we will give a chance to shoot comment from the streaming. បាទអញ្ចឹងអរគុណដល់បងប្អូនបាទអញ្ចឹងលោកគ្រូក៏បានឆ្លើយនឹងបាទសំណួរមួយចំនួនបាទដែលបងប្អូនមានទៅសង្ស័យអញ្ចឹងឥឡូវនេះយើងបាទផ្ដល់ឱកាសដល់បងប្អូនបាទដើម្បីសួរជាសំណួរបាទសំណួរដែលគេហៅថាបាទមានហេតុផលសំណួរដែល seriousទៅកាន់បាទលោកគ្រូក៏ដូចជាកីឡាករយើងបាទអញ្ចឹងពួកខ្ញុំនឹងបាទរើសយកមកសំណួរពីសំណួរដើម្បីសួរទៅកាន់លោកគ្រូឬក៏កីឡាករយើងបាទសួរកីឡាករច្រើនបាទអញ្ចឹងបាទអាចសួរមកកាន់កីឡាករក៏បានដែរបងប្អូនអាចនេះមកឡើងជា comment មកលើបាទ video live របស់យើងមកបាទYeah, I'm waiting for the... Yeah, yeah, please have like some... Maybe Sela has something to say, I don't know. Yeah, but... Nên này bà phụ dương miễn ấy nhảy cơ. Okay. Dương nhảy dương trọng, dương bệnh không có. Bà hai này, phụ tập đi, xu hai, tập cái hai dương thầy dễ tiết. Dương dễ hai, không lòng bê được bà đặt con lên dùng lúa. Hai dương trọng. Yes.បាទសម្រាប់បងប្អូនដែលសួរពីវណ្ណការចឹងពេលដែលវីដេអូឡាយចាស់បងប្អូនអាច scroll មើលបាទពីដើមមកវិញមកលោកគ្រូក៏បានបកស្រាយតាក់ទងនឹងរឿងវណ្ណការបាទចឹងបងប្អូនដែលគាត់ទើបតែចូលមកមើលឡាយអត់នេះអីបាទអាចមើលវីដេអូឡើងវិញទៅនឹងឃើញបាទចំណុចដែលលោកគ្រូលើកឡើងតាក់ទងជាមួយនឹងហេតុអ្វីបានប្រវត្តិមានចាំវណ្ណការបាទอ
បាទមានសំណួរបាទគាត់គាត់សួរសុខសប្បាយអត់ឯងកលាករយើង how are you guys doing? That was a question. Say hello. Okay, បាទអញ្ចឹងខ្ញុំឃើញសំណួរមួយរឿងច្រើនដូតមកច្រើនណាស់បាទDownim, have you considered Downim for the squad? Bah, chung the senior squad. For senior. Yeah, so she's over 23. For old age player. For the overage player, we don't. He was part of the consideration, but in.We decided with other options. I spoke briefly with Nim's coach, and we know that he has to improve on a few things, but he has a lot of future, and he's a hard worker, so we have high expectations from him. However, he's still growing. Bao Ban JP là có đau nhíគឺមិនមែនយើងអត់តាមដានយើងអត់មើលគាត់ទេប៉ុន្តែបើជារឿងមួយដែលយើងត្រូវការពេលវេលាបន្ថែមទៀតឲ្យជារួមលោកគ្រូ feeling ហើយនឹងលោកគ្រូបងដើមនេះគាត់បានតំណែងដំណងគ្នាជាប់ធ្លាប់ជួបចែកគ្នាប្រហែលដងនឹងដើមនេះអញ្ចឹងគាត់ក៏ទទួលស្គាល់រៀងៗខ្លួនថាដើមនេះនៅមានការបន្ថែមរបស់ខ្លួនបន្តទៀតហើយសម្រាប់ខាងខ្ញុំវិញក៏តែងតែផ្ដល់នៅលំហាត់homework តាមសម្រាប់កលាករទាំងអស់នោះនៅបន្តធ្វើដដែលទោះបីក៏អត់មានអត់មានវត្តមាននៅក្នុងប្រជាក៏នៅបន្តធ្វើ homework ដើម្បីអភិវឌ្ឍខ្លួនទៅតាមនោះដែរនេះអស់សុស្ទីលទូទៅបាទមានសំណួរទៅកាន់កលាករយើងបាទតាកលាករម្នាក់ម្នាក់បាទគាត់មានការបដិញ្ញាខ្លួនបែបណាដែរសម្រាប់អា SEA Game ខាងមុខនេះបាទអញ្ចឹងយើងអាចឆ្លើយនឹងម្ដងហ្នឹងការបដិញ្ញាចិត្តរបស់Passion. Yeah, dedication for the SEA Games. ហើយរួមសម្រាប់កីឡាករទាំងអស់មិនថាខ្ញុំអង្គុយនេះ3នាក់ទេគឺកីឡាកររួម20នាក់គឺពួកគាត់បានដាក់គោលដៅតែមួយហើយនឹងបញ្ញាទាំងអស់គ្នាថាព្យាយាមលេងអស់ពីសមត្ថភាពហើយនឹងធ្វើឲ្យបានលទ្ធផលល្អនៅក្នុង SEA Games ខាងមុខដើម្បីយកលទ្ធផលល្អជូនដល់ប្រទេសជាតិបានដាក់គោលដៅមួយច្បាប់នោះទាំងអស់គ្នាធា fit 100% តើអត់មានរបួសអីណាបន្ទាប់ពីការប្រកួតមកពីហុងកុងវិញបាទ150ពេញអត់មានអីរបួសអីយើងសម្រាប់ពួកគាត់យើងតើថាយើងទៅតាផងយើងប្រកួតផងដូចចឹងទៅយើងអត់ចូលឬក៏ប្រាប់ចឹងក៏ណែនាំវិញចាំអូខេសម្រាប់អូខេទៅជើងទៅតាវិញទៅទៅទៅតាមទៅវិញទៅជំរាបលាបងប្អូនបាទចឹងសំណួរចុងក្រោយ some question about you but I think it's not like being mentioned or maybe about me or about you Honda or the strongest yeah I mean the big obstacle call for us I think all of them are hard absolutely all of them are hard
because we're gonna face direct soccer, more elaborate soccer, more individual soccer, strong, strength. Long, so all the teams have something different. អញ្ចឹងបាល់ក្រុមបាល់ទាត់មិនមែនដូចគ្នាទាំងអស់ហើយបងប្អូនមានន័យថាគេមាន style ផ្សេងៗគ្នាអញ្ចឹងយើងនឹងជួបហីជួបក្រុមដែលបាញ់រហូតបានបាល់បាញ់រហូតជួបក្រុមដែលបកាយប្រដាក់គ្នាជួបក្រុមដែលលេង1 2ជួបលឿនជួបក្រុមលឿនជួបអីចឹងស្ថានភាពការប្រកួតខុសគ្នាទាំងអស់ហើយយើងប៉ះប្រមាណប្រកួតក្រោយមកនេះបើនិយាយពីជួប World Cup វិញប៉ះទៅពួកបោះបាល់វិញអា long throw គេហ្នឹងដល់កហ្នឹងបោះឆ្ងាយឆ្ងាយអាហ្នឹងយើងត្រូវគិតយើងត្រូវរៀបចំ That's why in development we want them to be smart players inside and outside the field because situations change and sometimes the coaching is not quick enough to change during the game and the situations happen really fast so reading the game yeah reading the game and understanding spaces is something that we work on a lot ចឹងហើយបានគាត់តែនិយាយរួមមែនតែគឺការងាររបស់គាត់គឺគាត់ព្យាយាមអភិវឌ្ឍកីឡាករមិនតែទៅលើសមត្ថភាពទៅលើផ្នែកបញ្ហាការគិតភាពឆ្លៀវវៃតែពេលដែលពួកគាត់មានការគិតល្អមានភាពឆ្លៀវវៃចឹងគាត់មានការបំបែងលឿនដូចនៅក្នុងការប្រកួតចឹងមិនមែនថាយើងរៀបផែនការទៅតែដូចចិត្តយើងទេចឹងក៏មានការប្រែប្រួលចំណុចណាដែលយើងត្រូវប្រយ័ត្នចំណុចណាដែលយើងត្រូវមានឱកាសទៅប្រយុទ្ធគេវិញអញ្ចឹងហើយក៏ចង់ឲ្យកីឡាករហ្នឹងយល់ពីស្ថានភាពហ្នឹងបត់បែនអញ្ចឹងមិនថាអូគូទៅអញ្ចឹងត្រូវតែរត់អញ្ចឹងទេបាទ Just a little bit I want to explain just is that most people watch and comment about soccer because we all can play soccer ហើយគាត់ចង់និយាយទីថាសម្រាប់បាល់ទាត់អ្នកណាក៏និយាយបានBut the relationship between us and the ball is the most important one when we play with our friends. It's just us and the ball and trying to have fun. The relationships that they have on the field is absolutely different, a different level. Their relationship is with them, the ball, the spaces, the team, the tactics, the opponent. There's many things in their head that cannot stop thinking.ចឹងសម្រាប់អ្នកលេងបាល់ទាត់បើយើងនិយាយថាមកលេងសប្បាយសប្បាយអត់បញ្ហាទុកបាល់ហើយទាត់ទៅចេះតែប៉ះទៅដៃគូឈរចាប់ទទួលបាល់ហ្នឹងទៅប៉ះដល់ម្ដងឬក៏ត្រូវទៅគ្រាន់តែរត់ទៅដេញគេម្នាក់ឯងបច្ចេកមួយគេប៉ុន្តែបើយើងនិយាយពីបាល់ទាត់កម្រិតផ្សេងវិញកម្រិតដែលយើងគិតថាយើងត្រូវគិតឲ្យបានច្រើនការតំណែងបាល់អ្នកណាចង់បានបាល់ហើយត្រូវប៉ះទៅបែបណាទទួលបាល់បែបណាចលនាបែបណាដើម្បីទទួលបាល់នឹងបានចឹងអាចចំណុចលំអិតហ្នឹងវាច្រើនខុសគ្នាពីរបៀបនៃការលេងមកសុបាយលេងតែអាជីពគឺផ្សេងបងច្រើនមែនទែនចំណុចលំអិតលំអិតច្រើន So we try to give them the best scenario and try to give them the tools to find the answers អញ្ចឹងហើយយើងព្យាយាមឲ្យគាត់ចូលអំពីស្ថានភាពទីតាំងហើយបច្ចុប្បន្នយើងនិយាយទៅយើងមានឧបករណ៍វកាត់ច្រើនមែនទែនតែឲ្យកីឡាករឆ្នាំនេះគឺពួកគាត់បានទទួលនៅឧបករណ៍ហ្វឹកហាត់សម័យទំនើបច្រើនណាស់ទោះបីយើងអត់មានសម្ភារៈណាមួយទៀតគេហៅថាបច្ចេកវិទ្យាប្រព័ន្ធ technology សម្រាប់តាមដានកីឡាករស្ថិតិកីឡាករគឺច្រើនតែ Okay so we done with questions now yes that's all
we will give a chance to player to say their final word or yeah, start with them and then you are the last one. Okay. ចឹងយើងចាប់ឲ្យសម្រាប់បាទ session ថ្ងៃនេះចឹងយើងចង់ឲ្យកីឡាករយើងបាទបង្ហាញពីបាទតាមមានអ្វីនិយាយទៅកាន់បងប្អូនយើងអត់បាទតមកលោកគ្រូ Felix ក៏នឹងនិយាយចុងក្រោយទៀតបាទចឹងអាច start ពី pain សម្រាប់នំគឺស្វាយចន្ទិនដែលអ្នកគ្រប់គ្រងដែលគាត់តែងតែរីកគុណតែងតែឈឺឆ្អាលជំងឺជាតិមួយគាត់ឈឺចាប់តែគាត់ឈឺចាប់សម្រាប់លទ្ធផលមិនល្អទទួលស្គាល់ថាគាត់ឈឺចាប់សម្រាប់ឡាក៏យើងក៏ឈឺចាប់ដូចគ្នាយើងចាំទៅឈោមមួយក្រុមគេខំណាស់តែសារីនេះគាត់តែទាំងស្រីទេប៉ុន្តែខ្ញុំស្រីពួកខ្ញុំគឺឈោមក្រុមគេយកបាក់ធ្វើទឹកចិត្តហើយចង់ណា people say that គេមើងងាយសម្រាប់គាត់ because the fan also គេថាលេខគាត់គួរគឺពួកយើង disappointed តែចាំគេគាត់ទីសោតែយើងអញ្ចឹងទេហើយបើដឹងខាងឥឡូវ SEA Games នោះពួកយើងធ្វើមិនបានល្អឈ្នះ SEA Games គាត់ថាពួកគាត់នឹងធ្វើមិនក៏បន្តចាញ់ស្មើឬក៏ឈ្នះថាមិនខាន to get the visa មកដែរអរគុណពេញសេឡាខ្ញុំអរមានអីបងមានអរគុណដល់អ្នកគ្រប់គ្រងទាំងអស់គ្នាដែលតែងតែគ្រប់គ្រងទាំងពេលខ្លះលទ្ធផលមិនល្អពេលខ្លះលទ្ធផលល្អពេលខ្លះពេលដែលលទ្ធផលល្អទៅយើងអបអរសាទរទាំងអស់គ្នាទៅពេលដែលលទ្ធផលអត់ល្អទៅអ្នកគ្រប់គ្រងមួយចំនួនគាត់តែងតែមានពាក្យរិះគន់ពួកខ្ញុំក្លាករទាំងអស់គ្នាលេងចង់ឈ្នះជឿពួកគាត់ជាអ្នកគ្រប់គ្រងទៀតប៉ុន្តែពេលខ្លះពាក្យរិះគន់ខ្លះគាត់រិះគន់មកល្អដើម្បីស្ថាបនាពួកខ្ញុំយកទៅដើម្បីខំប្រឹងប្រែងបន្ថែមប៉ុន្តែពេលខ្លះពាក្យការរិះគន់ខ្លះគឺដូចវាសាដូចវាយបញ្ហាទៅចិត្តកលាករខ្លាំងមែនតើពួកខ្លះពេលខ្លះគាត់ something អត់រួមអត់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 ដឹងថាពេលក្នុងស្ថានភាពដែលយើងប្រគួតហ្នឹងរបៀបម៉េចអីរបៀបម៉េចគាត់ដឹងថាពេលដែលគាត់មើលគាត់ឃើញទាំងអស់គាត់ថាអូចេះស្រួលចេះប៉ុន្តែអ្វីតែជាក់ស្ដែងគឺយើងទេអ្នកធ្វើបានយ៉ាងណាយើងពិបាកប៉ុណ្ណាយើងអាចនិយាយបានបើយើងអង្គុយមើលយើងអាចនិយាយចេះបានអស់ replay ប៉ុន្តែអ្នកតែមានតែពាក្យតែមកថានៅតែពាក្យតែអរគុណសម្រាប់ដែលគាត់តែងតែគ្រប់គ្រងមិនថាក្នុងលទ្ធផលណាហើយពួកខ្ញុំនឹង always support សញ្ញាឲ្យនឹងបដិញ្ញាថាពលមីក្នុងត្រាជពីរង្វាន់ SEA Games មកពី SEA Games ពួកខ្ញុំនឹងធ្វើអស់ពីសមត្ថភាពដើម្បីជាតិមួយនេះបាទធានខ្ញុំវិញសូមអរគុណដល់អ្នកគ្រប់គ្រងទាំងអស់ដែលបានគាំទ្រពួកយើងរហូតមកទោះលទ្ធផលយ៉ាងណាក៏ដោយក៏ពួកគាត់នៅតែគាំទ្រហើយពួកយើងនៅបញ្ញាថានៅក្នុងការប្រកួតនៅហ្វីលីពីនស៊ីហ្គេមនេះពួកយើងដាច់ចិត្តបញ្ញាចិត្តថាខ្ញុំខំប្រឹងប្រែងធ្វើអស់ពីសមត្ថភាពលេងអស់ 100% ដើម្បីឈ្នះការប្រកួតទាំងអស់ដើម្បីយកឲ្យជួបតែកម្ពុជាយើងអរគុណអរគុណទៀតលោកគ្រូមានអីនេះមកដល់ពេលនេះខ្ញុំណែនាំណាស់មកលោកគ្រូលោកគ្រូក៏ជាផាតអត់ទៅធីមណាបាទអរគុណច្រើនសម្រាប់ឱកាសនេះហើយក៏ជាឱកាសលើកទី1ខ្ញុំបានបង្ហាញចំណាប់អារម្មណ៍ដែរសម្រាប់ខ្ញុំគឺខ្ញុំឆ្លងកាត់ SEA Games ច្រើនមែនតើប៉ុន្តែមិនមែនឆ្លងកាត់ជាកីឡាករហើយឆ្លងកាត់ជាគ្រូទេគឺអ្នកអធិប្បាយ
ច្រើនដងចាំ10ដងហើយតាមពីទូទូចាស់មកដល់ទូទូថ្មីហើយលើកនេះក៏ទូទូហមៀស្មែហមៀក៏ធ្វើការតែម្ដងតតែម្ល៉េះខ្ញុំតាមមកចូលរួមមួយក្រុមជួយមួយក្រុមហើយបកសានលើទី1ពីជាឱកាសនៃការចូលរួមលើទី1ក្នុងនាមជាការគ្រូសម្រាប់អាជីពបាទក្នុងព្រឹត្តិការណ៍ SEA Game ហើយខ្ញុំក៏ឆ្លងកាត់ការបកហាត់ជាមួយកីឡាករខ្ញុំចង់និយាយរឿងមួយដែលពាក់ព័ន្ធនឹងអារម្មណ៍ស្មារតីរបស់គ្រូដែលពេលខ្លះអត់ចង់ជួបទេថាបានគេថា we decide to cut the play នេះជារឿងមួយដែលលោកគ្រូហ្វីលីបគាត់ឲ្យខ្ញុំនៅអង្គុយនិយាយមួយកីឡាករដែលយើងបានកាត់ចេញប៉ុន្តែខ្ញុំថាខ្ញុំអត់ចង់នៅចិត្តទេពីព្រោះពេលដែលខ្ញុំបកប្រែទៅឬក៏ខ្ញុំស្ដាប់ទៅខ្ញុំតែសម័យអាឃើញការប្រឹងប្រែងរបស់ខាត់របស់គាត់នៅភ្នែកគាត់ខំប្រជែងគ្នាគាត់ដណ្ដើមថាប៉ះទង្គិចដល់ពេលនេះខ្ញុំថាខ្ញុំដូចមានអារម្មណ៍ទន់ជ្រាយទន់ជ្រាយដល់ពេលនេះគឺជាយ៉ាងណាក៏យើងបានឆ្លងកាត់អារម្មណ៍បែបនេះហើយក៏សូមសោកស្ដាយសម្រាប់ប្រជាកោដែលបានកាត់ចេញប៉ុន្តែខ្ញុំជឿថាការប្រឹងប្រែងរបស់គាត់នេះពួកគាត់នឹងបន្តទៀតសម្រាប់ឱកាសក្រោយក្រោយហើយដូចគ្នាជាមួយនឹងកលាករខ្ញុំនឹងចូលរួមគ្រប់គ្រងក្រុមចូលរួមជួយក្រុមមិនថាស្ថានភាពណាកលាសកណានេះខ្ញុំត្រូវតែជួយក្រុមនៅពេលខ្ញុំធ្វើការជាមួយនេះឲ្យបាន 120% មកយរួមមកឲ្យលើលុបបាទតាមតែអាចធ្វើទៅបានដើម្បីលទ្ធផលទាំងអស់គ្នាបាទអរគុណច្រើន Yeah so just to close I'm sure that they said everything we started the camp with 28 players and we had to make some decisions because of the situation of the tournament because I explained already and whatever we do in however we do in the SEA Games is a big part because of them as well and I know that the 20 players that are coming will do their best to represent and leave the Cambodian flag as high as possible in the SEA Games. And thank you for the people for always giving us their feedback and their support. We take that with great responsibility and we appreciate the time that you put into writing the comments and positive or negative or it's your opinion and we respect it and we always try to bring joy to the core young នៅក្នុងកម្មបដុំរយៈពេលវែងណាស់បើនិយាយទៅតាំងពីខែ11ចុងខែ11មកដល់ពេលនេះចុងខែ11ចុងខែថ្ងៃហ្នឹងហើយដល់ខែ16រហូតមកដល់ពេលនេះហើយយើងនឹងបន្តដល់ខែ12បើយើងចប់អញ្ចឹងកីឡាករតំបងមកយើងគឺមាន28នាក់ហើយយើងសម្រេចលើកលាករដូចក៏បានលើកឡើងហើយទៅតាមស្ថានភាពគូប្រកួតទៅលើចំណុចដែលពួកគាត់មានលក្ខណៈពិសេសត្រង់ថាអាចពេញកន្លែងនេះបានទីតាំងដើមទីតាំងដំបូងរបស់គាត់ចំណុចខ្លាំងរបស់គាត់នៅកន្លែងហ្នឹងប៉ុន្តែគាត់អាចទៅលេងទីតាំងមួយទៀតអាស្រ័យទៅលើស្ថានភាពក្រុមផ្សេងដែលយើងត្រូវជួបអញ្ចឹងគាត់គិតថាគាត់សង្ឃឹមខ្ពស់ជាមួយនឹងកលាករដោយសារកលាករមានការប្រឹងប្រែងហ្នឹងគាត់គិតថាកលាករនឹងបង្ហាញអស់លទ្ធភាពក្នុងការបង្កើតលទ្ធផលការទៅពីរីករាយអាចារ្យដល់អ្នកគ្រប់គ្រងហើយជាចុងក្រោយក៏អរគុណដល់អ្នកគ្រប់គ្រងទាំងអស់ដែលតែងតែចូលរួមចំណែកក្នុងការអភិវឌ្ឍបាល់ទាត់មកទស្សនាលើកជាទស្សនៈលើកជាមតិយោបល់ទោះបីជាការលើកឡើងខ្លះគេថាចំណុចវិជ្ជមាននិងអវិជ្ជមានក៏ដោយតែយើងត្រូវទទួលយកពីព្រោះមនុស្សម្នាក់ៗមានទស្សនៈផ្សេងៗគ្នា
មិនដូចគ្នាអញ្ចឹងយើងត្រូវតែសិក្សាទៅទទួលយកអញ្ចឹងគាត់នឹងព្យាយាមអស់លទ្ធភាពហើយក៏ចង់ឲ្យបងប្អូនទាំងអស់រីករាយហើយនឹងទទួលនៅភាពភ្ញាក់ផ្អើលនៅពេលដែលយើងធ្វើបានលទ្ធផលល្អអរគុណ Thank you អញ្ចឹងបាទសូមអរគុណដល់យើងនឹងធ្វើដំណើរទៅប្រទេសហ្វីលីពីននៅយប់នេះបាទអញ្ចឹងបាទនៅពេលដែលគាត់ធ្វើយើងនឹងធ្វើការ live នឹងថតរូបបាទសូមអរគុណជួបគ្នានៅឱកាសក្រោយទៀតបាទ